ដោយដែលលោកអ្នកបានជ្រាបរួមបង្ហាញការពីសប្តាហ៍មុនថាភូគីមានន័យថាអ្នកដែលកាន់កាប់អចលនវត្ថុដោយស្របច្បាប់ប៉ុន្តែមិនទាន់មានបានកម្មសិទ្ធិក៏មានសិទ្ធិប្រហាក់ប្រហែលនឹងកម្មសិទ្ធិករដែរគឺមានសិទ្ធិប្រើប្រាស់សិទ្ធិអាស្រ័យផលដូចជាជួលប្រវាសជាដើមនិងមានសិទ្ធិផ្ទេរកម្មសិទ្ធិបន្តដូចជាលក់ឬក៏ចែកជាគេមរតកទៅឲ្យកូនចៅបានភូគីដែលកាន់កាប់អចលនវត្ថុត្រឹមត្រូវតាមលក្ខខណ្ឌដែលកំណត់ដោយច្បាប់ក្នុងរយៈពេល5ឆ្នាំជាប់ៗគ្នាអាចខ្លាយទៅជាម្ចាស់កម្មសិទ្ធិបានក៏ប៉ុន្តែច្បាប់ភូមិបាលដែលចូលជាធរមានកាលពីឆ្នាំ2001បានបិទបញ្ចប់រាល់ការចូលកាន់កាប់ដីធ្លីក្នុងឋានៈជាភូគីមានន័យថាច្បាប់ទទួលស្គាល់តែអ្នកចូលកាន់កាប់មុនឆ្នាំ2001ប៉ុណ្ណោះអ្នកដែលចូលកាន់កាប់ក្រោយច្បាប់ភូមិបាលឆ្នាំ2001ចូលជាធរមានត្រូវចាត់ទុកថាជាការកាន់កាប់ដោយខុសច្បាប់ក៏ប៉ុន្តែច្បាប់ភូមិបាលនេះក៏បានបង្កើតយន្តការមួយដែរដើម្បីជួយដល់ប្រជាពលរដ្ឋកម្ពុជាក្រីក្រដែលគ្មានដីនោះគឺការធ្វើសម្បទានដីសង្គមកិច្ចនៅថ្ងៃនេះបណ្ឌិតហែលចម្រើននឹងត្រឡប់មកបកស្រាយបំភ្លឺអំពីសម្បទានដីសង្គមកិច្ចនេះដោយចាប់ផ្ដើមជាបឋមអំពីលក្ខណៈសម្បត្តិនៃអ្នកដែលអាចទទួលបាននៅដីសម្បទានសង្គមកិច្ចលក្ខណៈសម្បត្តិជាមូលដ្ឋានសម្រាប់អ្នកដែលជាមុខសញ្ញាទទួលសម្បទានដីសង្គមកិច្ចនេះគឺមាន5យ៉ាងទី1គឺត្រូវតែមានសិទ្ធិជាខ្មែរទី2គឺជាមេគ្រួសារដែលមានសមាជិកចាប់ពី2អ្នកឡើងទៅទី3គឺត្រូវតែបំពេញលក្ខណៈវិន័យខាងផ្នែកហិរញ្ញវត្ថុគាត់មានកម្រិតជីវភាពមួយដែលក្រីក្រតាមការកំណត់របស់ស្ថាប័នមានសមត្ថកិច្ចទី4គឺគាត់មិនត្រូវជាកម្មសិទ្ធិករឬក៏ជាអ្នកកាន់កាប់ចោរច្បាប់ឬដីណាមួយនោះទេបើណាក៏អត់មានដីសោះហើយនឹងទី5គឺគាត់ត្រូវតែមានលទ្ធភាពក្នុងការបំពេញកិច្ចការងារនិយាយទៅគឺមានលទ្ធភាពកាន់កាប់ដីជាសម្បត្តិដីសង្គមកិច្ចនេះបាទលើសពីនេះគឺមានបុគ្គលមួយចំនួនទៀតដែលច្បាប់កំណត់ថាគាត់មានសិទ្ធិដោយស្វ័យប្រវត្តិតែម្ដងគឺមានដូចជាមេគ្រួសារជាស្ត្រីដែលបាត់បង់សមត្ថភាពឬក៏ជាអតីតយុទ្ធជនដែលបាត់បង់សមត្ថភាពឬក៏ជាយោធិនដែលរំសាយពីកងទ័ពមកតើដោយសម្បទានសង្គមកិច្ចនេះត្រូវផ្ដល់ជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃឬក៏ត្រូវមានបង់ថ្លៃឈ្នួលអ្វីដែរសម្បទានដីសង្គមកិច្ចជាការចែកដីធ្លីជូនទៅដល់ប្រជាពលរដ្ឋក្រីក្រអតីតយុទ្ធជនពលីពិការឬក៏បាត់បង់សមត្ថភាពពលកម្មគឺមិនយកកម្រៃទេបាទតើសម្បទាននឹកមានន័យថាអ្នកដែលទទួលបានដីសម្បទានសង្គមកិច្ចនេះអាចកាន់កាប់ដីនេះបានក្នុងរយៈពេលប្រមាណឆ្នាំអ្នកដែលទទួលបាននៅដីសម្បទានសង្គមកិច្ចត្រូវតែកាន់កាប់ដីដែលបានបែងចែកក្នុងក្របខ័ណ្ឌនៃផែនការសម្បទានដីសង្គមកិច្ចនេះក្នុងរយៈពេល5ឆ្នាំដើម្បីក្លាយខ្លួនទៅជាម្ចាស់កម្មសិទ្ធិលើដីនោះមានន័យថាគាត់ត្រូវតែបំពេញកាតព្វកិច្ចនៃការកាន់កាប់ប្រើប្រាស់ដីធ្លីបង្កមកកាន់ផលលើដីដែលបានចែកឲ្យក្នុងក្របខ័ណ្ឌនៃសម្បទានដីសង្គមកិច្ចនេះក្នុងរយៈពេល5ឆ្នាំបើសិនជាគាត់មិនបំពេញទេគាត់បាត់បង់សិទ្ធិលើដីនឹងប៉ុន្តែបើសិនគាត់បំពេញគាត់មានសិទ្ធិទទួលបាននៅសិទ្ធិកម្មសិទ្ធិលើដីនោះមានន័យថាគាត់អាចស្នើសុំបានកម្មសិទ្ធិលើដីសម្បទានសង្គមកិច្ចនេះអញ្ចឹងមានន័យថាអ្នកដែលទទួលបានដីសម្បទានសង្គមកិច្ចក៏មានសិទ្ធិដូចជាភូគីមានន័យថាអ្នកដែលកាន់កាប់ដីស្របច្បាប់ពីមុនឆ្នាំ2001នោះមកដែរចំពោះករណីនេះគឺខុសផ្នែកខ្លាំងអំពីសិទ្ធិភោគៈគឺភោគីមានសិទ្ធិប្រើប្រាស់អាស្រ័យផលហើយនឹងផ្ទេរបានហើយក៏អាចលក់អាចហើយដីរបស់គាត់ទៅឲ្យអ្នកណាផ្សេងទៀតបានចំពោះសម្បទាននិកនៃសម្បទានសង្គមកិច្ចនេះគាត់មិនអាចធ្វើការផ្ទេរសិទ្ធិបានទេគឺគាត់ត្រូវតែបំពេញកាតព្វកិច្ចដែលកំណត់នៅក្នុងកិច្ចសន្យាសម្បទានដីសង្គមកិច្ចដែលគាត់បានចុះជាមួយស្ថាប័នមានសមត្ថកិច្ចតាមពិតទៅចំពោះសម្បទានដីសង្គមកិច្ចនេះគឺជារបៀបដែលរដ្ឋាភិបាលបែងចែកដីធ្លីជូនទៅដល់ប្រជាពលរដ្ឋក្រីក្រជួបប្រទះការលំបាកឬក៏ទទួលរងផលប៉ះពាល់មកអំពីគម្រោងអភិវឌ្ឍន៍ផ្សេងផ្សេងជាដើមប៉ុន្តែជាយន្តការមួយដែលសម្រាប់ទប់ស្កាត់មិនឲ្យប្រជាពលរដ្ឋក្រីក្រនោះគាត់យកដីទៅលក់បន្តទៀតដែលធ្វើឲ្យគាត់នៅតែក្រដដែលដោយសារតែគាត់មិនបានកាន់កាប់ដីធ្លីថែរក្សានិងធ្វើអាជីវកម្មផលិតកម្មបង្កមកកម្មផលលើដីនឹងហើយដូច្នេះបានជាច្បាប់កំណត់ថាប្រជាពលរដ្ឋដែលទទួលបាននៅសម្បទានដីសង្គមកិច្ចនេះចាំបាច់ត្រូវតែនៅថែរក្សាអាស្រ័យផលប្រើប្រាស់លើដីនឹងក្នុងរយៈពេល5ឆ្នាំដើម្បីទទួលបាននៅសិទ្ធិកម្មសិទ្ធិលើដីនោះប្រសិនបើនៅក្នុងរយៈពេលកាន់កាប់ដីមិនទាន់គ្រប់5ឆ្នាំស្រាប់តែសម្បទាននឹងទទួលមរណភាពតើសម្បទានដីសង្គមកិច្ចនឹងត្រូវរលាយជាស្វ័យប្រវត្តិហើយដីសម្បទានត្រូវប្រគល់ទៅឲ្យរដ្ឋវិញឬក៏កូនចៅដែលជាទីយាររបស់អ្នកស្លាប់នឹងអាចកាន់កាប់បន្តបានចំពោះករណីដែលសម្បទាននឹកសង្គមកិច្ចនេះទទួលមរណភាពមុនកាលកំណត់
ระยะเปรามฉน้ำนี้ตีเยอะบอกกอดบ้านในท่ากรมกรุซาในซอบในที่เนี่ยตัวบ้านในสามเทียนใดสังคมกันนี้กว่ามีสิทธิ์เหมือนโตอันวัดกรรมวิธีสามเทียนใดสังคมกันนี้บ้านอ้อยบ้านครุฑปรามฉน้ำและไม่มีสิทธิ์สะสมบ้านกรรมสิทธิ์บ้านในท่าสามเทียนใดสังคมกันมันอาจจะหรือลีหรือลดโดยสายประวัติ โดยซาแต่ให้ในมรณะพิบรบสามปฏิเนธสังคมกันนี้บานเตยังเข้าสู้บุเจสนุจงกรามุ่งที่แต่ในโครงการในแต่สามปฏิเนธสังคมกันยังเติบเตชีมรณะแต่ไอโกนจังจังแต่ให้ระยะเปรามฉน้ำได้ฉบับดำเรื่อยการกับดำเนินบันคล้ายที่จะมาจากกรรมสันเลดใดนั้นเติร์จับดำมรอบปิดดำลางไว้ยุคก็ไอรอบมันต่อพิมลหมอบ้ากันนี่คือฉบับเยอะมันโดยเฉพาะมันบานกำหนดโดยเฉพาะของปีทางการระยะเปรามันต่อคือจับปีเปรนาเด้ปัญญา จีโกกาให้โกกาในอาโยกจีกาบ้านคือเตยแต่รอบจับตั้งปีเปได้สอบนุบานตัวนึกสัมปทานใดสังคมกันปีรอดมีในนั้นจับปีเปได้โจกันกับดมโบงเหมือนจับปีเปได้กอดกันกับกลายปีมรณะที่เป็นว่าเนี่ยสัมปทานนึกสังคมกันอยู่ที่ไหนสมอกุลนกให้จำรานชมสมบุญเรืองลางเว้นทำบันเดชให้จำราน บ้านบรรจับการศึกษาถนัดบันเดชฉบับพิศกรวิทยาลัยป้องแต่องศอกบอลในติกรงปารีประเทศบารังไฮนิคแคปบอร์ดบันเดชบอลลูกกู้เสียงปีวีเวดได้คลิ้นในขนมปฏิกรรมปุชีปัจจุบันโลกีศาสตราจารย์พนักนิติเอกชนในตามสกอวิทยาลัยมูจุนนวลในขนมติกรงพนมเปญ